ល់ខ្ញុំហ្នឹងហើយបាទចាងវ៉ាផលិតកម្មហ្នឹងហើយខ្ញុំឆ្ងល់ហើយដល់ណាខ្ញុំណាត់តាំងពីម្សិលមិញឥឡូវទៅមកសួរខ្ញុំអញ្ចឹងហើយឥឡូវអឺគេទៅហើយគេទៅតាំងពីបានល្បីតិចមកឥឡូវអឺហ្មងណោះឥឡូវបើថាមកកើតទេទៅអត់ហើយមួយក៏ផលិតកម្មខ្ញុំមិនធ្លាក់ទឹកដែរបានណាយ៉ាប់នោះយ៉ាប់ពេលណាមកសុំមកខ្ញុំម្ដងសិនសុំតែមកល្បីទេចង់តែមួយខ្លួនធ្វើម៉េចឲ្យបានល្បីដល់ពេលអញ្ចឹងគេបានតិចចាប់ផ្ដើមឥឡូវមើលថាអត់តងើបពីដីទៅលុបមុខអេថាតែងត្រែងឆ្លាំងយកផ្ញើមកកឡោប៉ុណ្ណាតតថ្លៃអត់ត្រូវគ្នាអាត្រែងឆ្លាំងហ្នឹងយ៉ាប់មែនបានតែមកកឡោ10000ឲ្យ8000ក៏អត់លក់ដែរគេត្រែងឆ្លាំងមានតម្លៃប៉ុន្តែលោកគ្រូថ្ងៃហ្នឹងលឺថានាំសិស្សមកទៀតហើយគេដូចប្រាប់ថ្ងៃមុនណាសិស្សខ្ញុំគេថាខ្ញុំទុកចិត្តខ្លួនខ្ញុំហើយបានថាមើលទៅរូបរាងក៏ស្អាតសភ័ក្រកັບកិរិយាក៏ស្មោះគុណទៅគុណល្អខ្ញុំគិតថាយកមកផ្ញើផងឥឡូវអញ្ចឹងឲ្យខ្ញុំកំពុងតែខឹងម្នាក់ផងកូនចៅហ្នឹងណាវាឥឡូវពងតែមកថាអត់ទាន់លុបមុខហើយឥឡូវណាយកមកនេះតែក្រោយគ្រូណាក្ដុំឆែបខ្មែងណាខ្មែងក្រឹកហ្មងណាឲ្យតែលោកគ្រូយកតួមកលើកណាខ្មែងតួមួយនេះមិនមែនដូចមុននេះថាយកមកម្ដងនេះថាទុកចិត្តមុខសុំក្នុងព្រៀងមកឡានទៅកាយខាងវោហាណាសុំតូនែបងស៊ីសងសាដូចអគុយ3កាចឹងអញ្ចឹងស៊ីសងវាកាន់ភ្លើងរឹមភ្លើងជួងកានាងខ្ញុំភ្លើងអញ្ចឹងទៅយើងសាកតែមួយផ្លែតចូលពេញបុកទៅហើយមីអូនឯងបើភ្លើងពី10វ៉ុលផែស្ទើចាបាទ120ផែខ្លាំងឥឡូវចេះណាណាយតែខ្ញុំណាស្រឡាញ់លោកគ្រូព្រួយខ្ញុំបានតួបានអីក៏បានមកពីគាត់ដែរឥឡូវចេះទៅបត់ខ្ញុំថាថ្មីចឹងខ្ញុំឲ្យមីអូនឯងថត3 4បត់ថ្ងៃហ្នឹងថតហ្មងអញ្ចឹងហ៎បងម៉ាតែខ្ញុំចង់ដឹងមើលសុខភាពបាទទេសោះខ្ញុំទៅថតបានហ្មងចឹងឥឡូវចូលទៅជឿលោកគ្រូឯងឥឡូវមកទៅថតមួយខ្ញុំចាមកចូលថតចាតួនដោយថាអូយឃើញថាបងប្អូនទស្សនិកជនហ្នឹងគ្រប់គ្រងសិល្បៈខ្មែរយើងឥឡូវហ្នឹងគឺថាផលិតរឿង3 4រឿងទុកចាក់ប្រចាំង CPN ហ្នឹងឯងចាអូចាមិនអត់ទិញពេងមិនសុទ្ធមកពុយប៉ិនតតថ្លៃអត់ត្រូវគ្នាបាច់ទេថាអរគុណណាស់ឲ្យតែមានទឹកចិត្តបានផ្ញើអូចាជម្រាបសួរចឹងអ្នកតូចអ្នកកំពុងតែចង់ណែរលេខផងណែឥឡូវមកដល់ឈប់ចាដូចខ្ញុំជម្រាបចាកូនសោះខ្ញុំមួយមួយថាដាក់ហើយខ្ញុំអាចរឿងថាបង្ហាត់ខ្ញុំបង្ហាញថាគេមួយមួយធម្មតាឥឡូវយកមកប្រហាត់ទៅយកមកធ្វើអីគេយកមកផ្ញើគ្រូនឹងណាផ្ញើឲ្យជួយថតរឿងហ្នឹងអូអញ្ចឹងឥឡូវខ្ញុំមួយមួយដឹងស្រាប់ទៅថាឲ្យតែចេញពីថាខ្ញុំអ្នកបង្ហាត់ទៅល្អអញ្ចឹងហ៎ឥឡូវអញ្ចេះខ្ញុំឃើញសំដែងហ្នឹងវាល្អហើយប៉ុន្តែឥឡូវនេះខ្ញុំចង់ឲ្យសាកសាកមើលតួកំសត់ចាតួកាតធ្វើម៉េចឲ្យបាន3 4តួណាលោកចាទុកចិត្តហ្នឹងបើសិនឯងខ្ញុំមិនលុបមុខគ្រូឯងសំដែងបានល្អខ្ញុំធ្លាប់តែច្រៀងឲ្យចាឥឡូវសាកចារឿងក្រៅគឺខ្ញុំដាក់ហែងរហូតមកតួសោតឬក៏តួកាចមុនឥឡូវឯងមានចរិតអីឯងបញ្ចេញឲ្យអស់ចាលោកគ្រូលោកគ្រូហាត់អីបានជាលោកគ្រូឡានបុកស្លាប់បាត់ទៅហើយលោកគ្រូចេកអត់លោកគ្រូចេកលោកគ្រូចេកខ្ញុំស្លាប់ហើយអូអ្នកគ្រូជួយលោកគ្រូខ្ញុំស្លាប់ហើយ
ំនៅតាអូសាក់ដែរសាក់អូអើយចេះតែនិយាយនិយាយតាំងនិយាយដល់គេតេសួរហ្នឹងពិបាកលើកទូរស័ព្ទវិលមុខទៀតល្អមួយយ៉ាងដែរអានេះគេហៅថាប្រភ្នូលមួយយ៉ាងណាគ្នាដឹងគុណណាហើយគេតែលោលោកគ្រូចេកឯងមិនមកទៅអត់បានដឹងថាគ្នាយំហ្នឹងវាមិនយ៉ាងមួយចិត្តកូនសោះខ្ញុំថាចេញពីខ្ញុំមួយក៏ថាបិយជាពិសេសផលិតកម្មអាឡៃធ្វើការក៏ដកកាត់កាត់ណាតើឯណាហ៎រឿងអីហេតុអីអ្នកលោកគ្រូឯងក៏ដោយអ្នកគ្រូឯងក៏ដោយខ្ញុំមិនត្រូវការជំនួយណាណាដាច់ខាត់ខ្ញុំប្រាប់ឲ្យហើយខ្ញុំមិនមែនដងមុខគេក៏មិនមើលងាយខ្ញុំចង់ឲ្យខ្ញុំល្បីក៏ជារឿងរបស់ខ្ញុំខ្ញុំមិនល្បីក៏ជារឿងរបស់ខ្ញុំតែខ្ញុំមិនត្រូវការជំនួយអ្នកលោកគ្រូឯងបង្ហាត់ពរិយាបាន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 ល្អដែរបានទេទាំងទាំងអុលក្បាលខ្ញុំមកខោកហ្មងល្អហ្មងអូយតែខ្ញុំខ្ញុំទៅពេកចឹងខ្ញុំចូលចូលតួខ្លាំងពេកចេះអស់ហ្នឹងហើយល្អឥឡូវចេះបើឯងសំដែងបានល្អចឹងខ្ញុំឲ្យឯងថតរឿងផ្កាក្នុងផ្កាបានជោគជ័យឯងលេងល្អរឿងក្រោយខ្ញុំថាឲ្យឯងលេងក្រេបឯងមកកន្លងមានក្រេបឯងអាកាធម្មតាទេតាមានផ្កាមានកន្លងហើយក្រេបក្រេបនៅលើកន្លងទៅមានខ្មុំមានក្បាលទៅកន្លងមិនក្រេបផ្កាចឹងបើតាក្រេបវិញមកសុំជំរាបដល់អ្នកគ្រូថាបើកន្លងក្រេបក្រេបកុំឲ្យសម្អុចខំណាហើយសម្អោចខំឈឺអមឥឡូវចេះបើលេងនឹងរឿងនឹងបានល្អខ្ញុំឲ្យឯងលេងរឿងមួយទៀតគឺថាដងវិថីតារាហើយមានរឿងច្រើនតតទៅចាឥឡូវមិនមកឥឡូវយើងសាកចឹងឯងឥឡូវទៅសាកបញ្ចូលបាត់ក្នុងរឿងនឹងតែឯងចាទៅសាកកាមេរ៉ាសិនមកសាកធ្វើឯងហត់ណាស់លោកអើយនឿយហត់ណាស់តាំងពីថតរឿងល្បីផ្កាក្នុងផ្កានឹងមកនិយាយពីថាអ្នកណាក៏ទទួលស្គាល់គេតែសើនិយាយពីថាណាហោនិយាយពីគាំទ្រអើយប៉ុន្តែទោះបីយ៉ាងណាសិល្បៈនៅគេហៅថាជីកម៉េចហើយល្បីចង់ចង់ផ្លិចបងហីអត់ទេបងអត់ផ្លិចទេលោកគ្រូអត់ទេកញ្ចាវិជ្ជាតាំងប្រមាណគឺខ្ញុំមិនផ្លិចទេឥឡូវតាំងពីល្បីអីស្អីផ្កាក្នុងផ្កាមកចង់ផ្លិចផលិតកម្មបងផលិតកម្មអមហីកញ្ចបងអ្នកបដោះបដាលចាញ់ពីនឹងណាចាបងណាងឥឡូវល្បីល្បីមែនតើនេះអរគុណបងណាងអរគុណចាបាត់ឮថាឮថាចេកស្លាប់ហ្មងអេអត់ទេអានេះឃើញគ្រាន់សំដែងទេអ្នកចាញ់មិញខ្ញុំឲ្យសំដែងទួស្លាប់ខ្ញុំផ្អើលពេញភូមិខ្ញុំអត់ទេខ្ញុំសំដែងមិញហ្នឹងដូចថាខ្ញុំចូលមិនដឹងរហណាដល់គេពេលឃើញគ្រូនៅក្បែរហ្នឹងខ្ញុំថាគ្រូចេកបដោឲ្យទៅវាមួយយ៉ាងដែរអីទេវាមិនអីអារឿងហ្នឹងចេះថាយើងជាក់ស្ដែងខ្ញុំធ្វើចឹងទៅតែប៉ុន្តែសំខាន់ណាស់លើចាញ់ពីលោកគ្រូជាមួយមួយជ័យប្រាប់ថាគាត់អមកខ្ញុំមានយកចាស់ក៏ត្រូវតួខ្មៃក៏ត្រូវតែបាវបាយមកមួយចឹងហ្នឹងហើយអរគុណអូទៅកូនសោះចេកខ្លាំងមែនណាបាទរឿងកម្លាំងដែលបង្ហាញអំពីជីវប្រវត្តិរបស់តារាកិត្តិយសនៅក្នុងរាត្រីនេះបានបង្ហាញរួចមកហើយនេះគឺជាប្រស្នាសម្រាប់ដល់ឌួងតារាទាំង3ឌួងដែលនៅក្នុងនោះការសម្ដែងគឺបានបង្កប់ឡើងដោយការសម្ដែងរបស់គាត់ពីដំបូងឡើយគឺនៅក្នុងរឿងផ្កាក្នុងផ្កាហើយក្រោយមកទៀតគឺដងវិថីតារាបាទទើបតែបញ្ចប់នៅថ្មីថ្មីនេះទេបាទជាពិសេសបើសិនជាត្រឡប់ទៅក្រោយបន្តិចមកយើងបានឃើញវត្តមានរបស់គាត់លេចនៅក្នុងចម្រៀងខារ៉ាអូខេនៅក្នុងផលិតកម្ម M ដែលមានសន្ទុះការគ្រប់គ្រងច្រើនថាតើនៅក្នុងរាត្រីនេះតារាកិត្តិយសគឺជាតារារូបណាដូច្នេះក្នុងបែបនេះសូមឲ្យដូនតារាទាំង3ដូនបានធ្វើការទស្សនានិងខ្ញុំក៏សូមប្រកាសទូនាទីដល់ដូនតារាទី1ខ្ញុំគិតថាសាច់រឿងបង្ហាញមកល្អមែនទែន
មិនគាត់ថាខ្ញុំគិតខុសមិនខុសគិតត្រូវមិនត្រូវខ្ញុំអត់ដឹងទេអឺបាទឥឡូវខ្ញុំសូមធ្វើការសម្រេចចិត្តដោយត្រឹមត្រូវក្នុងការទស្សន៍ទាយជាមួយនឹងតារារបស់យើងបាទខ្ញុំគិតថាកញ្ញានេះមានន័យទៅចោះបាទចាសសូមអរគុណសម្រាប់ការទស្សន៍ទាយរបស់ដូនតារាទី1បាទសូមអស់យោបល់បាទបាទសូមអរគុណនៅចម្លើយរបស់ដូនតារាទី1ដែលបានជឿរើសយកកញ្ញានេះមានន័យបាទជាបន្តដូនតារាទី2ហើយជឿរើសយកនៅតារារូបណាបាទលោកប៉ប់មិញទី2ដងហ៎បាទបាទបាទឥឡូវលោកចង់ទី3ដងខ្ញុំគិតចឹងដែរមិញពិបាកចឹងបាទថាតារាដែលសំដែងនៅរឿងការក្នុងផ្កាតាមខ្ញុំដឹងគឺធ្លាប់មើលដែរតែតែគាត់តារាសំដែងច្រើនណាក្នុងហ្នឹងបាទបាទតែតារាល្បីបាទចឹងអឺខ្ញុំសូមសម្រាប់ថាយកកញ្ញាដូចសុភីបាទកញ្ញាសុភីចឹងនេះគឺជាការទស្សន៍ទាយចាបន្តទៀតហើយសម្រាប់ដួងតារាទី2បាទគឺសិតសឹងតែរាវទាំងអស់គ្នាចាបាទសុបីតែខ្ញុំតែ2នាក់លើឆាកក៏រាវដូចគ្នាដែរបាទអរគុណនៅចម្លើយរបស់ដួងតារាទី2ចង់ដឹងជាបន្តរបស់ដួងតារាទី3តើវត្តមានរបស់តារាកិត្តិយសនៅក្នុងរាត្រីនេះគឺជាតារារូបណាបាទខ្ញុំបាទសូមឆ្លើយថាកញ្ញាដូចលីតាបាទចាមូលហេតុអីបានជាជ្រើសរើសយកកញ្ញាដូចលីតាពុកថាអ្វីពេលនេះគឺដូចជាឃើញវត្តមានរបស់គាត់សំដែងនៅក្នុងវត្តកម្មអឹមនេះគឺដូចជាច្រើនដែរបាទចាចាសសូមអរគុណច្រើនតាមរយៈការជ្រើសរើសចាសសូមទីនេះខ្ញុំសូមបញ្ជាក់បន្តិចដូចលីតាគឺអត់មានវត្តមាននៅក្នុងរឿងដងវិថីតារាទេចាសអរគុណច្រើនខេខាបន្ទាប់ពីដួងតារាទាំង3ដួងបានទូទាយរួចហើយលោកអ្នកក៏កំពុងតែទន្ទឹងរង់ចាំថាតើការទូទាយរបស់ពួកគាត់ទាំង3ត្រឹមត្រូវឬមួយក៏យ៉ាងណាដូច្នេះនៅក្នុងពេលនេះប្រសិនតារាក៏សូមនាំវត្តមានរបស់តារាកិត្តិយសមកបង្ហាញជូនទៅដល់លោកអ្នកដែលនៅក្នុងវគ្គនេះនាំមកជូនលោកអ្នកទស្សនាដោយស្រាបៀអានឈើពិតជាស្រាបៀដែលជាប់លំដាប់ថ្នាក់អន្តរជាតិប្រកបមែនដែលឈ្នះពានរង្វាន់ផ្នែកគុណភាពជាបន្តបន្ទាប់សរុបជាង30មេដាយស្រាបៀអានឈើមានរសជាតិស្រទន់ឆ្ងាញ់ពិសាផ្ដល់នូវភាពរីករាយស្រស់ថ្លាគ្រប់កម្មវិធីស្រាបៀអានឈើមានរសជាតិស្រាលស្រទន់អារម្មណ៍ភ្លឺថ្លាបាទស្រវឹងសូមកំបើកបមន្ទីរព្យាបាលថ្មញ់ឌួងសិតមន្ទីរព្យាបាលថ្មញ់ឌួងសិតមានតនបណ្ឌិតមានប័ណ្ណពិសោធន៍យូរឆ្នាំមានក្រមសីលធម៌ល្អបំពាក់ដោយឧបករណ៍ទំនើបទាន់សម័យមានដកថ្មញ់ដាក់ថ្មញ់ពត់ថ្មញ់ដាំបង្គោលក្នុងឆ្អឹងធ្វើថ្មញ់ឲ្យសមន្ទីរព្យាបាលថ្មញ់ឌួងសិតមានទីតាំងស្ថិតនៅខាងលិចឈៀងខាងត្បូងផ្សារទំនើបសូរិយាសូមកាន់ស្នាមញញឹមនិងភាពជឿជាក់របស់លោកអ្នកជាមួយនឹងមន្ទីរព្យាបាលថ្មញ់ឌួងសិតអាគុយ3កាអាគុយ3កាជាប្រភេទអាគុយមានគុណភាពខ្ពស់និងទទួលបានទំនុកចិត្តជាយូរឆ្នាំមកហើយនៅក្នុងទីផ្សារអ្នកប្រើប្រាស់នៅប្រទេសកម្ពុជាអាគុយ3កាល្អបំផុតសម្រាប់ការប្រើប្រាស់ជាមួយរថយន្តទូរទស្សន៍កង្ហារនិងអំពូលភ្លើងគ្រប់ប្រភេទប្រកបដោយគុណភាពខ្ពស់និងធានាកាន់ភ្លើងបានយូរប្រើប្រាស់អាគុយ3កាដើម្បីចំណេញថវិកានិងទំនុកចិត្តក្នុងការប្រើប្រាស់លោកអ្នកនាងអាចរកជាបាននៅគ្រប់ដេប៉ូចែកចាយនៅទូទាំងប្រជាណាចក្រកម្ពុជាឬអាចទំនាក់ទំនងតាមលេខទូរស័ព្ទ012 32 64 64អាគុយ3កាកាន់ភ្លើងបានយូរនាំចូលផ្ដាច់មុខដោយក្រុមហ៊ុនហេងសេងសម្លៃអនាម័យមីមីសម្លៃអនាម័យមីមីមានផលិតសម្លៃអនាម័យថែមពីរប្រភេទទៀតនោះគឺ Gaga និង Charcoal ដែលជាផលិតផលក្នុងស្រុកដំបងគេរបស់ក្រុមហ៊ុនមីមីដែលនាំចេញទៅលក់នៅម៉ាឡេនិងសិង្ហបុរីសម្លៃអនាម័យមីមីថ្មីផ្ដល់នូវភាពជឿទុកចិត្តជារៀងរាល់ថ្ងៃសម្រាប់យុវតីសម័យថ្មីចា៎ជាបន្តទៅទៀតនេះសូមសម្លេងស្វាគមន៍ទាំងអស់គ្នាសម្រាប់វត្តមានរបស់តារាកិត្តិយសតារាឌួង